ษาไทยผมพูดมากผมได้เยอะครับพี่เพราะว่าผมอยู่เมืองไทยตั้งแต่เด็กมาตั้งแต่อายุคิดไปอยู่กับแม่อยู่กับแม่ใหญ่อ่ะอยู่ตั้งแต่อายุ7เดือนนะครับอยู่กับแม่ตอนนั้นก็ไปอยู่ตาดบัวไรอ่ะครับก็อยู่กับแม่ตลอดไปไปถึงประมาณอายุ11ปีก็รู้สึกตัวว่าอยู่กับแม่อยู่กับพ่อแต่ว่าไม่ใช่หมดพ่อเกิดแม่เกิดแล้วครับอาดูดวงใจเหลือจากโอมรักเอ๋ยเชยชมกลับมารักทุ่งจนสุดจากฟืนถอยทิ้งรักเก่าเจ้าคงความเรื่องรักเอิญรอยพวงอายตรงคงเกลื่อนอยากกับโลกหน่อยคล้อยใจសូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាទីគោរពសូមគោរពជម្រាបសួរលោកតាលោកយាយលោកឪពុកអ្នកម្ដាយអមមាមីងនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់ប៉ុន្មានថ្ងៃមកនេះប្រិយមិត្តនៅក្នុងអន្តរបណ្ដាញសង្គម YouTube Facebook Page បានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះសមត្ថភាពក្នុងការចូលខ្លួនមកបង្ហាសំនៀងរបស់លោកបឺតសម្រេចតាមរយៈបទឧត្តមដួងចិត្តជាសំនៀងភាសាថៃក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរทนทรมานหัวใจป่วนลูกน้อยกล้อยกลวนความรวนจากมากกว่าแม่อยู่ไหนไม่เห็นมีแม่ก้อยเอาแต่กลวนห่วงหายเจ้าดินลูกร้องคล้องใดพาหัวใจใช่จะกรานតាមរយៈបទឧត្តមដួងចិត្តជាសំនៀងភាសាថៃនេះដែរក្រោយពេលដែលម្ចាស់គណនីផ្សេងៗជាពិសេសម្ចាស់គណនីដើមចម្រៀងគ្រួសារខ្មែរបានចែករំលែកនៅក្នុងប្រព័ន្ធសង្គម YouTube ភ្លាមគឺបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងចង់ស្ដាប់ចែករំលែកតៗគ្នានិងចង់តាមដានជាពន់ពេកដោយសារទឹកដមសំឡេងរបស់លោកបឺតសម្រេចមានលក្ខណៈខុសប្លែកពីធម្មតាព្រមទាំងមានសំឡេងពីរោះក្រអៅក្រអួនដែលធ្វើឲ្យមហាជនស្ដាប់ទៅហាក់បីដូចជាទទួលបាននៅរសជាតិសម្លេងថ្មីមួយចេញពីលក្ខណៈសម្លេងនោះហើយបានដក់ជាប់នៅក្នុងអារម្មណ៍ពុំអាចបំភ្លេចបានហើយជាពិសេសតាមរយៈបទនេះដែរក៏ហាក់ដូចជាមានលក្ខណៈបច្ចេកទេសភ្លេងថ្មីប្លែកខុសពីធម្មតាខុសពីមរតកដើមបន្តិចបន្តួចទៀតផងក៏រឹតតែធ្វើឲ្យមហាជនដែលគ្រប់គ្រងលោកបឺតសម្រាប់មានការគ្រប់គ្រងទ្វេឡើងហើយសរសើរមិនដាច់ពីមាត់ថាពិតជាពីរោះក៏ក្រើកឆាកចម្រៀងគ្រួសារខ្មែរនេះហាក់ដូចជាធ្វើឲ្យមនុស្សមួយចំនួនមានការភ្ញាក់ផ្អើលជាខ្លាំងចំពោះទឹកដមសម្លេងចម្រៀងរបស់លោកបឺតសម្រេចថាពិតជាពីរោះពិតជាមានខ្លឹមសារទឹកដមសំនៀងដ៏ក្រអៅក្រអួនជាពិសេសតាមរយៈបទសំនៀងជាភាសាថៃនេះធ្វើឲ្យទស្សនិកជនជាអ្នកទស្សនាកោតសរសើរអង្រួនឆាកកម្មវិធីចម្រៀងគ្រួសារខ្មែរជាពិសេសទស្សនិកជនក្នុងប្រព័ន្ធសង្គម YouTube តែម្ដងថ្ងៃនេះលោកបឺតសម្រេចបានច្រៀងបទមនោសញ្ចេតនាបទឧត្តមដួងចិត្តជាសំនៀងភាសាថៃពិតជាពីរោះពិតជាអស្ចារ្យពិតជាពីរោះរណ្ដំចិត្តពិតជាប្លែកចម្លែកអារម្មណ៍ពោពេញទៅដោយរសនិយមនៃទឹកដមសំឡេងអាចបំពេអារម្មណ៍ឲ្យមហាជនដែលគាំទ្រលោកសរសើរមិនដាច់ពីមាត់សោះឡើយដែលយើងអាចប្រៀបធៀបទឹកដមសំឡេងរបស់លោកបឺតសម្រេចមានទឹកដមសំឡេងច្រៀងពីរោះរណ្ដំហើយអាចប្រៀបធៀបទៅនឹងខ្ញីចាស់អាចនិយាយបានថាខ្ញីកាន់តែចាស់កាន់តែហឹរជាពិសេសទឹកដមសម្លេងចម្រៀងរបស់លោកបឺតសម្រេចមិនចាញ់ទៅនឹងតារាចម្រៀងដទៃទៀតឡើយគឺអាចនិយាយបានថានៅតែច្រៀងបំរើអារម្មណ៍ទស្សនិកជនមិនប្រែប្រួលឡើយឬអាចនិយាយបានថារឹតតែពីរោះលើសដើមទៀតផង
หากคณะนี้ได้โลกเบิร์ดสำหรับตระบาลการปฏิจำเรียนครูสักขมายอันเจงโลกเอาแต่เชียงขนมการปฏิได้เงี้ยงเอาตุสนาเกจนเมียนกาคอมตรอทเวดองเลิศมนทเวอโลกเบิร์ดสำหรับบ้านในใหญ่ถาโลกเมียนสักใดรำเพิ่มนะได้บอดในทเวอโปนักเคยดอลอนุสาวรีมวยมันอาจบำเพ็ญบานปีดำเนาะในมรดกระบบอัตริสำเร็จมีสินสมบทหมกนุกแต่มาดองជាចុងក្រោយលោកបឺតសម្រាប់នៅតែទទូចដល់កម្មវិធីចម្រៀងគ្រួសារខ្មែរឬសំណូមពរដល់សម្តេចទ្រង់អាដាមលោកជំទាវលោកលោកស្រីឬក៏សិល្បករសិល្បករនីទាំងអស់មេត្តាជួយលោកឲ្យលោកបានច្រៀងក្នុងកម្មវិធីនានាដើម្បីបានជំនួយថវិកាជួយគត់គង់ទៅដល់គ្រួសារដោយមានកូនទាំងទ្វេជាពិសេសមានអ្នកម្ដាយជាទីគោរពស្រឡាញ់ត្រូវបានការមើលថែនិងបីបាច់ដែលជាបន្ទុកដ៏ធ្ងន់ធ្ងរសម្រាប់ទ្រទ្រង់គ្រួសារហើយជាបន្តនេះសូមទស្សនិកជនមេត្តាចូលរួមសន្តាប់និងទស្សនាតាមរយៈបទចម្រៀងឧត្តមដួងចិត្តសំនៀងជាភាសាថៃដែលច្រៀងដោយលោកបឺតសម្រេចដោយក្តីរីករាយសូមសានលោកកោធឿនចៅចាក់ក្រាក់ចាក់ហួក៏ចង់យ៉ាក់យ៉ាងយ៉ៃក៏រុករួនអាអ៊ំម៉ែធីខយយកคุยหน้าน้ำน้องคงกวนอย่าอาวรโลกบางเรื่องราวจงคินมาสีไม้กระออดคิงยอมยงทอดไม่แม่จากก่อนจากหินห่วงไหนเรื่องราวที่ผ่านขอจงคิดความฝันไฟรังตอนชีวิตกินใหม่ที่ยอดไล่บายคือต้องเรียนសូមគោរពដល់ដួងវិញ្ញាណក្ខន្ធអស់លោកលោកស្រីអ្នកនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសោកនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយយោឡំស្នេហាយោឡំស្នេហា